ភ្នែករបស់បងក៏ត្រូវថ្ងៃគាត់ស្វាំងបាទស្វាំងអាចបណ្ដាលមកពីមូលហេតុខុសៗគ្នាបងចាប់ពីបញ្ហាទូទៅរហូតដល់បញ្ហាសុខភាពភ្នែកបាទដែលយើងត្រូវយកចិត្តទុកដាក់បាទទី1បាទមូលហេតុបាទអាចនឹងយើងមិនសូវបានសម្រាកឬក៏ភ្នែករបស់យើងខ្សោយស្រាប់ហ្នឹងពេលចេញទៅខាងក្រៅបាទប៉ះពន្លឺព្រះអាទិត្យឬក៏ពន្លឺ UV ហ្នឹងបាទធ្វើឲ្យយើងភ្នែករបស់យើងហ្នឹងប្រតិកម្មខ្លាំងអញ្ចឹងជាហេតុដែលធ្វើឲ្យស្វាំងទី2គឺភ្នែកស្ងួតបាទដោយសារយើងសម្លឹងកុំព្យូទ័រទូរស័ព្ទដៃអេក្រង់ហ្នឹងច្រើនពេកបាទធ្វើឲ្យស្ងួតបាទហើយដល់ពេលយើងចេញទៅខាងក្រៅប៉ះពន្លឺថ្ងៃឬបរិយាកាសខ្យល់ធូលីដីផ្សែងនៅខាងក្រៅធ្វើឲ្យអាការៈកាហាយកើតឡើងហើយនឹងស្វាងខ្លាំងបាទទី3ពាក់ព័ន្ធជាមួយ refractive error ខាងមញោបចិត្តឆ្ងាយ astigmat ឬក៏ភ្នែកផ្អៀងបាទកាលណាយើងមិនបានពាក់វ៉ែនតាឬក៏ប្រើប្រាស់កញ្ចក់វ៉ែនតាមិនបានត្រឹមត្រូវធ្វើឲ្យយើងនឹងគឺប្រឹងខ្លាំងភ្នែករបស់យើងប្រឹងខ្លាំងធ្វើឲ្យស្វាងផងដែរបាទទី4ការប្រែប្រួលទៅតាមវ័យចាប់ពីអាយុ40ទៅយើងខ្សោយហើយការសម្របសម្រួលពលឺកែភ្នែករបស់យើងគឺមិនដូចមុនទេចាប់ដើមចុះខ្សោយហើយក៏ជាសញ្ញានៃបាយភ្នែកដំបូងផងដែរឬក៏បាយស្ដើងចាប់ដើមយើងល្អណាកែភ្នែកយើងល្អហើយមានអាការៈចាញ់ពលឺបាទវិធីកាត់បន្ថយនឹងការពារបាទយើងពាក់វ៉ែនតាការពារ UV ឬក៏ប៉ះខ្យល់ប៉ះទលីអីទៅមិនសូវប៉ះភ្នែករបស់យើងផ្ទាល់អញ្ចឹងមិនសូវស្ងួតមិនសូវធ្វើទុកទេបាទហើយសម្រាប់ភ្នែកខ្លះអនុវត្តច្បាប់20 20 20ទៅបាទ20នាទីសម្រាប់ម្ដងសម្លឹងមើលអេក្រង់ទូរស័ព្ទដៃកុំព្យូទ័រហ្នឹង20នាទីសម្រាប់ម្ដងសម្លឹងឲ្យបាន6ម៉ែត្រឲ្យបាន20សេកុង20វិនាទីទៅបាទចាំយើងប្រើភ្នែកបន្តទៀតមើលអេក្រង់ទូរស័ព្ទដៃកុំព្យូទ័របន្តទៀតមួយទៀតគឺយើងញ៉ាំឱសថជំនួយថែរក្សាភ្នែកបាទអាចប្រើទឹកភ្នែកសបនិមិត្តបាទអាចប្រើម្ដងមួយកាលឬក៏បើចង់បានប្រើរហូតតើតែយើងប្រើកាច់ម្ដងបោះចោលចង់បានប្រើរហូតតើតែយើងប្រើកាច់ម្ដងបោះចោលប៉ុន្តែបើសិនជាយើងស្ងួតខ្លាំងចាំប្រើបាទបើសិនចង់ជំនួសទឹកភ្នែកសបនិមិត្តយើងអាចរកវីតាមីនឬឱសថជំនួយថែរក្សាភ្នែកជំនួសវិញជិះយើងយើងជៀសវាងយើងប្រើទឹកបតក់ជាប់រហូតណាអ្នកខ្លះបតក់ជាប់បាទអញ្ចឹងបើសិនជាយើងប្រើខុសទឹកភ្នែកសបនិមិត្តមានពីរប្រភេទបាទមានប្រើម្ដងម្កាលនិងកាច់ម្ដងបោះចោលបើយើងប្រើគោរពមូល10អានឹងបានតែម្ដងម្កាលទេបើសិនជាយើងចង់ប្រើបានជាប់រហូតអ្នកដែលស្ងួតខ្លាំងត្រូវការខ្លាំងអ្នកលាកបាតភ្នែកអ្នកស្ងួតរីងស្ងួតទឹកភ្នែកដូចថាយើងត្រូវការខ្លាំងអានឹងប្រើបានរាល់ថ្ងៃអ្នកប្រើកុំព្យូទ័រប្រើពលឺខ្លាំងណាបាទប្រើកាច់ម្ដងបោះចោលបាទអញ្ចឹងយើងអត់អាចប្រើគោរពមូល10វាមានសារធាតុរក្សាទុកអញ្ចឹងបតក់យូរយូរទៅវាធ្វើឲ្យដាច់ស្រទាប់ទឹកភ្នែកធម្មជាតិរបស់យើងយូរយូរទៅត្រូវការទឹកបតក់រហូតយូរយូរទៅភ្នែករបស់យើងចាញ់ពលឺស្ងួតហើយទៅវាវាទៅជាធ្ងន់ធ្ងរលើសដើមបាទអញ្ចឹងសំបីតែទឹកភ្នែកសបនិមិត្តក៏មានពីរប្រភេទដែរអញ្ចឹងគួរប្រយ័ត្នក្នុងការប្រើប្រាស់ហើយបើសិនជាចង់ជំនួសទឹកភ្នែកសបនិមិត្តយើងអាចរកវីតាមីនឱសថជំនួយថែរក្សាភ្នែកជំនួសវិញបាទអញ្ចឹងវាផ្ដល់សំណើមផលិតទឹកភ្នែកបានគ្រប់គ្រាន់មកវិញលែងអីឲ្យភ្នែករបស់យើងមានសុខភាពល្អវិញបាទចុងក្រោយគឺពិនិត្យភ្នែកកន្លះឆ្នាំមួយឆ្នាំម្ដងទៅអាសាពិនិត្យទៅបើភ្នែកយើងអាសាមានបញ្ហាណាបាទប្រសិនបើបងចង់រកដំណោះស្រាយឲ្យហើយបាទកុំឲ្យវិវត្តធ្ងន់ធ្ងរបាទបើសិនតែបងឡើងក្រហមមិនបាត់ចាប់ដើមឡើងក្រហមឈឺក្បាលអមមួយស្វាងភ្នែកមកបន្ថែមទៀតបងអាចតំណតំណងមកបាន call ក៏បាន chat ក៏បានប្រឹក្សាបន្ថែមយកទៅប្រើប្រាស់បានណាបាទខ្ញុំមានជាប្រភេទថ្នាំគ្រាប់ជួយដោះស្រាយជូនបងបានបាទ។